លេចលិះដំណឹងមកថាក្លឹបបាល់ទាត់បេសាយក្រហមแมนเชสเตอร์យូណៃតេតកំពុងសម្លឹងឃើញគ្រូបង្វឹកពីររូបនេះប្រសិនបាលោក Eriking Heath ត្រូវបានបដិសេធពីដំណែង ក្លឹបតូបេសាយក្រុម Manchester United ត្រូវបានករីកថាកំពុងពិចារណាទៅលើក្រុមបង្វឹកចំនួនពីររូបដើម្បីចូលមកដឹកនាំបន្ទោប្រសិនបើអ្នកចាក់ការបច្ចុប្បន្នលោក Eri <laughs> Tingheck ត្រូវបានបណ្ដឹងចិញ្ចင်းពីដំណែងនោះជាកបញ្ហាក្កៃរបស់ក្រុមបង្វឹកលោក Eri Tingheck នេះពីបច្ចុប្បន្ននេះកំពុងតែឡើងកម្ដៅខ្លាំងណាស់បន្ទាប់ពីប៉ុន្មានប្រកួតចុងក្រោយនេះលោកដឹកនាំ Manchester United ពុំទទួលបានលទ្ធផលល្អជាពិសេសថ្មីៗនេះលោកទើបតែដឹកនាំ Manchester United ទះលាជាងពីពីរង្វាន់ Carabao Cup ត្រឹមវគ្គ16ក្រុមចុងក្រោយក្រោយរងបរាជ័យក្រុមធ្វើ របស់ Newcastle យុណិត្យយ៉ាងចាស់ដៃក្នុងលទ្ធផល3-0បន្ទាប់ពីការបារាជ័យនេះក៏ខ្សែ The Time បានរីកាថា Manchester United ឥឡូវនេះកំពុងពិចារណាទៅលើអនាគតរបស់ Luis <coughs> Eriking ហើយប្រភពដដែលបានបន្ថែមទៀតថាថ្នាក់លើរបស់ Manchester United កំពុងសម្លឹងឃើញបេក្ខភាពគ្រូបង្រឹកចំនួនពីររូបដែលអាចនឹងមកចំនួនដំណែងបរិសុទ្ធហូឡង់រូបនេះក្នុងនោះគឺមានលោក Ruben Amorim គ្រូបង្រឹករបស់ក្លឹប Sporting Lisbon និងមួយរូបទៀតគឺគ្រូបង្រឹកសញ្ជាតិបារាំងលោក Zinedine Zidane បាតុតសារកប្រៃញូកាសលយូណៃធីតត្រៀមចូលរួមប្រជែងជាមួយនឹងក្លឹបបាតុតរេអាម៉ាឌ្រីតសម្រាប់ការចော့តលេខាតលេខាក្លាកូខ្សែការពីតឯកំពុងមានហាងឆេងខ្ពស់ក្លាកូ gonflement Inazio ក្លឹបបាតុតសារីកាបរៃញូខាសលយូណៃធីតត្រូវបាននិយាយកថានឹងចូលរួមប្រជែងជាមួយនឹងក្លឹបបាតុតអាត្រេសូរីយ៉ាម៉ាឌ្រីតដើម្បីជួបតលិកាទៅលេខកីឡាកូខ្សែកាបីកុនដាល់របស់ក្លឹបបាតុតស្ប៉តធីងលីសបោនដែលជាកីឡាកូកំពុងតែមានហាងជើងខ្ពស់នោះគឺកីឡាកូ gonflement inacio កីឡាកូវ័យ22ឆ្នាំរូបនេះត្រូវបានគេមើលឃើញថានឹងខ្លាទៅចេអាណาคតខ្សែកាបីរបស់បំផុតមួយរូបនៅក្នុងពិភពបាល់ទាត់ ដោយគ្រានេះប៉ុណ្ណោះនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះកូនកាឡូអ៊ីណាស៊ីโอបានក្លាយជាផ្នែកមួយដ៏សំខាន់សម្រាប់ក្លឹប Atlético Sporting Lisbon ដោយកិត្តិមនទនពេលនេះគេអាចបញ្បង្ហាញខ្លួនសរុបចំនួន136ប្រកួតមកហើយដោយអាចសម្បត្តិនទីបានចំនួន11គ្រាប់ហើយខ្សែការប្រយុទ្ធនេះបានលេងឲ្យក្លឹប Atlético Sporting Lisbon តាំងតែពីអាយុ11ឆ្នាំមកម្ល៉េះ ទូចេជីណាក៏ដោយអនាគតរបស់ Goncalo Inacio កំពុងតែស្ថិតនៅក្នុងការសង្ស័យដែលគេអាចនឹងចាកចេញនៅដើមឆ្នាំក្រោយឬចុងបញ្ចប់នៃរដូវកាលនេះបន្ទទៅពីមានក្លឹបបាល់ទាត់ធំៗជាច្រើនកំពុងបង្ហាញការចាប់អារម្មណ៍គេបានដឹងថាគ្រូបង្វឹករបស់ក្លឹបបាល់ទាត់ Real Madrid លោក Carlo Ancelotti បានស្នើសុំទៅឲ្យប្រធានក្លឹបលោក Florentino Perez ជួយពិភាក្សាទៅលើ Goncalo Inacio ស្របពេលដែលក្លឹប Atletico Madrid កំពុងតែ advertment រយៈពេលយូរដោយសារតែបញ្ហារបួស ខ្សែប្រយុទ្ធនេះទៅទៀតរបស់ការជាច្រានបានបញ្បង្ហាញថាអេណេស៊ីអូដែលមានកុងត្រាដល់ខែមធ្នាឆ្នាំ2027ជាមួយ Sporting Lisbon នោះនឹងមានតម្លៃផ្ទេរចាញ់ខ្ទង់ប្រមាណ45លានអឺរ៉ូទៅ60លានអឺរ៉ូប៉ុន្តែនៅពេលនេះក្លឹបតសរិកាប្រេញូកាសលយូណៃតេតគឺបានត្រៀមសំណើដើម្បីថ្លៃរួចទៅហើយពលគឺចំនួនទឹកប្រាក់រដូវតើប្រមាណ70លានអឺរ៉ូឯណោះដែលលើសពីអ្វីដែលក្លឹបបច្ចុប្បន្នរបស់គេចង់បានទៅទៀត